សូមជំរាបសួរពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គម Facebook បាទថ្ងៃនេះសូមមានមតិតបទៅបងប្អូនមួយចំនួនដែលគាត់អកតេណាគាត់តែងតែចូលមកខមមិនក្នុង account របស់ខ្ញុំនេះតែងតែកាត់តរូបភាពដាក់ថាលោកសំរងស៊ីនឹងក្បត់ជាតិខ្ញុំចង់ប្រាប់លោកឯងថាតើលោកសំរងស៊ីអាដាមសំរងស៊ីគាត់បានកាន់អំណាចធ្វើជានាយករដ្ឋមន្ត្រីនៅថ្ងៃណាមួយហើយឬនៅណាហើយសួរថាអ្នកណាជាអ្នកកាត់ដែនកោះដែនគោកដែនទឹកឲ្យទៅយួនហើយអ្នកណាជាអ្នកសញ្ញេសម្បទានដី99ឆ្នាំដែលធ្វើឲ្យយួនក្រុមហ៊ុនយួនមកកាប់បំផ្លាញព្រៃឈើរបស់ខ្មែរហើយសួរថាអ្នកណាដែលជាអ្នកសញ្ញេសម្បទានតំបន់ទេសចរដូចជាភ្នំបូកគោដូចជាប្រាសាទអង្គរវត្ត99ឆ្នាំហើយជាពិសេសនោះប្រាសាទអង្គរវត្តជាដួងព្រលឹងរបស់ខ្មែរហើយសួរថាអ្នកណាដែលជាអ្នកដឹកនាំប្រទេសហើយដែលសញ្ញេប្រគល់ឲ្យក្រុមហ៊ុនយួនអ្នកដែលសញ្ញេទាំងអស់នោះឯងដែលវាជាជនក្បត់ជាតិហ្នឹងខ្ញុំសូមបញ្ជាក់ប្រាប់លោកឯងអញ្ចឹងណាលោកសំរងស៊ីអត់មានដែលមានសិទ្ធិទៅសញ្ញេឲ្យកាត់ដីកោះដីគោកដីទឹកនិងសញ្ញេសម្បទានដីព្រៃឈើតែឲ្យនរណាមួយទេមានតែរដ្ឋាភិបាលបច្ចុប្បន្នហ្នឹងឯងដែលមានសិទ្ធិសញ្ញេអញ្ចឹងឯងរដ្ឋាភិបាលបច្ចុប្បន្ននេះក៏គឺជារដ្ឋាភិបាលក្បត់ជាតិបាទហើយក្នុងការសម្បទាននោះទៀតសោតគឺវាបានធ្វើឲ្យប៉ះពាល់ទៅដល់ដីប្រជាពលរដ្ឋក្រុមហ៊ុនដល់ថោកទាបដែលបានការគ្រប់គ្រងពីរដ្ឋាភិបាលកម្ពុជាបានឈូសបំផ្លាញដុតផ្ទះបណ្ដឹងប្រជាពលរដ្ឋចេញដោយគ្មានសំណងសងថ្លៃខូចខាតទៅតាមច្បាប់នៃរដ្ឋធម្មនុញ្ញនោះទេមិនតែប៉ុណ្ណោះពួកគាត់បានទាមទាររកយុត្តិធម៌ទាមទាររកដំណោះស្រាយពីរដ្ឋាភិបាលបែរជារដ្ឋាភិបាលដ៏ថោកទាបនោះប្រើមនុស្សប្រើអាបាតដៃថោកទាបវាយដំចាប់គាត់ដាក់ពួកគាត់ដាក់គុកចោទប្រកាន់ទៅលើពួកគាត់បង្កអស្ថិរភាពសង្គមគ្រាន់តែការបញ្ចេញមតិយោបល់ការទាមទាររកយុត្តិធម៌ទៅតាមរដ្ឋធម្មនុញ្ញមិនណាមិនគួរណាចោទគាត់ថាបង្កអស្ថិរភាពសង្គមទេនេះឲ្យបញ្ជាក់ឲ្យឃើញថារដ្ឋាភិបាលគ្មានទំនួលខុសត្រូវរដ្ឋាភិបាលថោកទាបអាយដំសំនឹងស៊ីជាបណ្ឌិតផ្នែកសេដ្ឋកិច្ចមិនមែនដូចបណ្ឌិតខ្លះលក់ឧត្តមគតិខ្លួនឯងលក់សេដ្ឋកិច្ចខ្លួនឯងទៅឲ្យបរទេសនោះទេណាអានឹងខ្ញុំសូមបញ្ជាក់ហើយសូមជម្រាបបងប្អូនជួនរួមជាតិថាបើសិនជានាយករដ្ឋមន្ត្រីហ៊ុនសែននៅកាន់អំណាចមួយឆ្នាំទៀតឬក៏មួយនៅកាន់សំទុះនៅកាន់អំណាចមួយអាណត្តិទៀតបងប្អូនប្រជាពលរដ្ឋត្រៀមខ្លួនហើយណាទី1បើចង់រស់នៅក្រោមអាណានិគមរបស់យួនបងប្អូនរៀនភាសាយួនហើយហើយទី2បើសិនជាបងប្អូនមិនចង់នៅក្រោមអាណានិគមរបស់យួនទេត្រៀមវិច្ឆិកវិច្ឆិកដើម្បីរងចាំអង្គការសហប្រជាជាតិចូលមកជួយណាចូលមករំដោះពីព្រោះអានេះវាទឹកចុងក្រោយហើយបងប្អូនទឹកចុងក្រោយសម្រាប់កម្ពុជាព្រោះយួនលែងប្រើយុទ្ធសាស្ត្រច្រេះស៊ីដាច់ហើយនៅពេលនេះគឺយួនវាស៊ីទាំងអស់តែម្ដងបើសិនជាគណៈបកប្រជាជននៅកាន់អំណាចមួយអាណត្តិទៀតគឺបងប្អូនយឺតពេលហើយណានៅពេលនោះគឺយឺតពេលហើយហើយសូមបញ្ជាក់ឲ្យបងប្អូនដែលអកតេមួយចំនួនដែលតែងតែកាត់តរូបភាពមកចូលមកខមមិនជាមួយខ្ញុំដាក់ថាលោកសំរងស៊ីជាជនក្បត់ជាតិជាអាយ៉ងយួនហើយសួរថាមកខមមិនជាមួយខ្ញុំធ្វើអីរូបអាដាមសំរងស៊ីខ្ញុំមិនមែនកាន់ជើងអាដាមសំរងស៊ីទេពីព្រោះគាត់មិនទាន់បានកាន់អំណាចហើយក៏ខ្ញុំមិនថាគាត់អាក្រក់ដែរហើយក៏មិនថាគាត់ក្បត់ជាតិដែរអាដាមសំរងស៊ីពីព្រោះគាត់មិនទាន់បានធ្វើនយោបាយរដ្ឋមន្ត្រីណានៅពេលណាដែលគាត់ជាប់ឆ្នោតធ្វើជានយោបាយរដ្ឋមន្ត្រីបើសិនជាគាត់កាន់អំណាចគាត់ប្រើគោលនយោបាយដូចគណៈបកប្រជាជនសពថ្ងៃគឺខ្ញុំអាចបោះឆ្នោតទម្លាក់គាត់រួមទាំងប្រជាពលរដ្ឋទូទាំងប្រទេសទូទាំងពិភពលោកប្រជាពលរដ្ឋខ្មែរទាំងអស់ក៏អាចមានសិទ្ធិតវ៉ា
ឲ្យគាត់ចុះចេញពីបំណែងហើយបើសិនណាគាត់ដឹកនាំប្រទេសប្រើគោលនយោបាយប្រើបរិបត្តិដូចលោកហ៊ុនសែនគឺប្រជាពលរដ្ឋខ្មែរមិនអាចទទួលយកបានតែនេះគាត់មិនទាន់បានដឹកនាំមិនទាន់បានធ្វើជានាយករដ្ឋមន្ត្រីអញ្ចឹងយើងនៅតែគាំទ្រគាត់ជាជំហរពីព្រោះគាត់មានសកម្មភាពចូលរួមជាមួយប្រជាពលរដ្ឋលះបង់ទាំងកម្លាំងកាយចិត្តគាត់មានទឹកចិត្តស្នេហាជាតិមិនដូចរដ្ឋមន្ត្រីមួយចំនួនដែលមានចរិតថោកទាបធ្វើបាបប្រជារាស្ត្រដែលជាសាច់ជាឈាមជាខ្មែរខ្លួនឯងអញ្ចឹងសូមលោកឯងបញ្ជាក់ឲ្យលោកឯងពិចារណាសាជាថ្មីថាគាត់មិនមែនជាជនបាត់ជាតិទេលោកអាដាមសំងស៊ីអ្នកណាដែលបំផ្លាញធនធានធម្មជាតិដូចអង្គការទ្រីភិបណ៎ណាអ្នកសញ្ញាឲ្យអង្គការទ្រីភិបមានសិទ្ធកាត់បំផ្លាញព្រៃឈើអង្គការខ្នាមានសិទ្ធធ្វើអាជីវកម្មព្រៃឈើព្រៃធម្មជាតិលោកឯងធ្វើអាជីវកម្មក៏ធ្វើទៅតែលោកឯងធ្វើអាជីវកម្មដូចជាឈើដែលបានដាំដូចជានៅស្រុកគេប្រជាពលរដ្ឋគេដាំដើមឈើហើយគេទិញដើមឈើនោះយកទៅកែច្នៃយកទៅប្រែរូបហើយបាននាំចេញជាឈើជាអាជីវកម្មឈើហើយប្រទេសកម្ពុជាវាសញ្ញាឲ្យទៅកាប់បំផ្លាញព្រៃឈើធនធានធម្មជាតិដែលជាសម្បត្តិសាធារណៈរបស់រដ្ឋហើយដូចជាលោកឈុតវុធីគាត់ទៅការពារព្រៃឈើបែរជាបាញ់គេសម្លាប់នេះហើយជាការដឹកនាំប្រកបដោយសន្តិភាពប្រកបដោយនីតិរដ្ឋរបស់រាជរដ្ឋាភិបាលខ្លាំងខ្លាយណាទីតបរាជរដ្ឋាភិបាលដែលបានមកពីការផ្លន់រត់ឆ្នោតបានមកពីការគំរាមកំហែងបាទអញ្ចឹងខ្ញុំមិនអាចទទួលយកបានទេនៅទង្វើរបស់រដ្ឋាភិបាលសប្តាហ៍ថ្ងៃអញ្ចឹងខ្ញុំសូមមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាបាទ